មានរឿងអីបានដល់ថ្នាក់គេវាយបងឯងបែកក្បាលហ្នឹងបង មុនដំបូងហ្នឹងក៏រុញស្រារុញស្រាចូលឡើងចូលឡើងទៅគាត់វាយខ្ញុំយកហ្មងគាត់ថាអើយខ្ញុំនឹងរុញស្រាចូលឡើងចូលឡើងឲ្យបោកប្រាបោកប្រាខ្ញុំខ្ញុំមិនដឹងអីទេគាត់ចេញមកវាយខ្ញុំនោះ ក្បាលអូនឯងបែកហ្នឹងគេយកគេមកវាយអូន មិនដឹងដែរហ្នឹងហ្មង អូនអាចបញ្ជាក់បានទេតើភាគីម្ខាងទៀតដែលបានគប់ហ្នឹងគាត់យកគេមកគប់ដែរបង ខ្ញុំអត់ដឹងទេបងតែពេលហ្នឹងដូចជាយកចានហើយនឹងកែវយកមកគប់មកហ្មង យកចាននិងកែវមកគប់ហ្មង រះទាំងអស់វាគប់ត្រូវគេទាំងអស់ហ្មង អូនឯងហ្នឹងគឺជាអ្នកលេងកៅលេងចានគប់កែវគប់ចានបែកក្បាលគេពីរបីនាក់ហ្នឹងអូន វាធ្វើពីទៅទីទៅវាយកកណ្ដាលជុំមកជុំជួបោកពេញតុខ្ញុំមិនអ្នកលេងទេហើយបន្ទាប់មកហើយការ មែនអ្នកលេងបែកក្បាលពីរនាក់ហ្នឹងដៃមួយណាដែលគប់គេមិនបែកក្បាលពីរនាក់ហ្នឹងអូន គាត់ដឹងថាខ្ញុំយកអីគប់ទេពេលខ្ញុំក្បាលបន្តគ្នា អត់ដឹងថាយកអីគប់ទេតែដឹងថាបើមិនច្បាស់ថាកែវក៏ចានដែរត្រូវអត់ ចាំហើយ តែមានដៃដបទៅអត់ អត់ទេបងមានដបមានតាកែហើយតិនស្រាវែងវែងដល់ពេលបន្ទាប់មកតវាដើរចេញទឹកទឹកវាស្រែកជេរចុយម្ដាយហើយវាវាយខ្ញុំត្រូវស្នាមម្ដាយបាទខ្ញុំក៏ជ្រោវាយវាហ្នឹងហ្នឹងហើយការដំបងវាចឹង បាទក្មេងត្រូវត្រូវមែនខ្ញុំក៏មិនស្គាល់ខ្លួនឯងត្រូវត្រូវដែរត្រូវត្រូវមែនមិនដែរចំទេ គាត់ថាគាត់អ្នករកស៊ីគាត់មិនមែនស្មេស្ទៀវដូចពួកឯងណា ខ្ញុំអត់អត់ទេយ៉ាងហ្នឹងនេះក៏បងលុយខ្ញុំក៏មានលុយចាយដែរនេះមានលុយចាយពេញពេញដៃពេញពេញជើងនេះ លោកអធិការចាំជួយឲ្យប៉ូលីសខាងការមននេះដូចជានៅទឹកដីប៉ុស្តិ៍ទលេភាសាលោកអធិការនៅបាសាឡេនលោកអធិការនៅទីតាំងក្លឹបដឹក X2 បាទក្រុមក្មេងទំនើងពីរក្រុមហ្នឹងបាទដូចជាស្រីស្រីវាយទៀតវាយក្បាលវាយអីពេញហ្នឹងលោកអធិការចាំជួយឲ្យប៉ូលីសជួយតិច សម្រាប់អ្នកមានបញ្ហាសុខភាពដូចជាលើសជាតិស្ករលើសជាតិខ្លាញ់លើសជាតិអាស៊ីតឬក៏លើសឈាមនិងមានបញ្ហាឈឺសន្លាក់ឈឺចុករយតាមសាច់ដុំក្រហាយបាតជើងសគាបាតជើងពិបាកក្នុងការគេងឥឡូវគឺខ្ញុំសូមណែនាំជាមួយនឹងកៅអីបិទបាតជើង50សេនដែលវាមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនក្នុងការបឺតយកស្រូបជាតិពុលនៅក្នុងរាងកាយរបស់យើងកំឡុងពេលគេងថែមទាំងបង្កើនភាពស៊ាំបង្កើនចរន្តឈាមនិងថែមទាំងជួយបំបាត់បញ្ហាឈឺចុកចាប់ទឹករយហើយសម្រាប់ការប្រើប្រាស់វិញគឺងាយស្រួលមែនទែនបងបងអង្គពុំមីងលោកតាយាយគ្រាន់តែបិទនៅលើបាតជើងមុនចូលគេងហើយស្អែកព្រលឹមឡើងងើបពីគេងយើងបកចេញគឺមានអារម្មណ៍ថាធូរស្រាលស្រស់ស្រាយតាំងពីបកប្រែលើដំបូងហ្នឹងមកអញ្ចឹងបងបងអង្គពុំមីងអាចរកទិញបាននៅលើទីផ្សារទូទាំង25ខេត្តក្រុងឬក៏អាចទំនាក់ទំនងតាម page ឬក៏ Telegram ដែលមាននៅក្នុងវីដេអូនេះបាន ជាលើកដំបូងកាហ្វេ4 in 1មាននៅស្រុកខ្មែរផលិតដោយក្រុមហ៊ុនកាហ្វេធម្មជាតិស៊ីនវ៉ាយូធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ1000រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជា ណៃអាចជំរាបបានទេបងតើមុខណៃដែលត្រូវគេវាយហ្នឹងអ្នកណាគេអ្នកវាយបង បងស្រីនោះមកខាងនោះគាត់វាយខ្ញុំ មានរឿងអីបានដល់ថ្នាក់គេវាយបងឯងបែកក្បាលហ្នឹងបង មុនដំបូងហ្នឹងក៏រុញស្រារុញស្រាចូលឡើងចូលឡើងទៅគាត់វាយខ្ញុំយកហ្មង អូវាយគ្នាហ្នឹងនៅកន្លែងណាដែរបង នៅក្នុងនៅក្នុងនឹកនឹកក្លឹប នៅក្នុងក្លឹប X ហ្នឹងអូនណា ចា នឹក X ហ្មងអាហ្នឹង X អត់ដឹងអិចម៉ានដែរហ្នឹង នឹក X ធួណា ហ្នឹងហើយ បងឯងចូលទៅជាមួយមិត្តភក្តិហ្មងណាដែរបងមិនត្រូវគេវាយហ្នឹងបង 5 6នាក់ចឹងឲ្យបងស្រីខ្ញុំគាត់ថាគាត់មកចឹងចឹងមិនដែរស្គាល់គាត់ទេ ឆ្លោះគ្នារឿងអីបានដល់ថ្នាក់គេវាយបងឯងបែកក្បាលហ្នឹងបង គាត់ថាអើយខ្ញុំនឹងរុញស្រាចូលឡើងចូលឡើងឲ្យបោកប្រាបោកប្រាខ្ញុំខ្ញុំមិនដឹងអីទេគាត់ចេញមកវាយខ្ញុំនោះ ក្បាលអូនឯងបាច់ហ្នឹងគេយកគេមកវាយអូន ខ្ញុំមិនដឹងដែរហ្នឹងហ្មងពេលហ្នឹងអត់ដឹងទេ គ្នាគេហ្មងអ្នកដែរដែលវាយអូនឯងអូន តែម្នាក់ឯងឯងតែគាត់មកមួយសង្សារគាត់ អូអញ្ចឹងអូនឯងចូលហ្នឹងចូលក្លឹបហ្នឹងហ្មងអ្នក 5 6នាក់ហ្មង ស្រីហ្មងអ្នកប្រុសហ្មងអ្នកអូន ស្រី4 5នាក់ហើយប្រុសតែ2 3នាក់ឯង ឲ្យចុះអាអ្នកវាយអូនឯងហ្នឹងស្គាល់អូនឯងអត់ អត់ស្គាល់ឯងខ្ញុំអត់ស្គាល់ម្នាក់ស្រីហ្នឹងទេបងខ្ញុំគាត់ថាមកតតគ្នាចឹងណា អូអញ្ចឹងមកជាមួយនឹងពួកអូនឯងដែរទេអ្នកវាយអូនឯងហ្នឹង គាត់មកផ្សេងគ្នាផ្សេងគ្នាហើយគាត់ចូលទឹកមួយគ្នាចឹងណាបង អូអត់មានឆ្លោះអីទេមកដល់វាយអូនឯងហ្មង មិនឆ្លោះទេគាត់ខឹងខ្ញុំរឿងខ្ញុំហ្នឹងបោះអើយស្រាគាត់ថាគាត់ហ្នឹងបោះស្រាចុះឡើងចុះឡើងអញ្ចឹងទៅខ្ញុំខឹងគាត់ថាខ្ញុំបោះกระดาษជូតទឹកអីចឹងវាអើយប្រឡាក់អីចឹងណាទៅពេលទៅគាត់អើយមកនិយាយទម្រង់មួយញ៉ាំក្នុងបន្ទប់ទឹកហើយហើយហើយខ្ញុំថាអត់អីទេបើមិននិយាយទៅពេលចេញមកក្រៅគាត់វាយខ្ញុំយកហ្មងទៅ ឥឡូវអ្នកវាយអូនឯងហ្នឹងតាណាបាត់ទេអូន នោះគាត់គាត់នៅនោះ នៅឈរនោះទេ ចានឹកជានោះ គាត់អត់ទៅណាទេ អត់តន់ទៅណាមកគាត់នៅនឹងសានព្រោះខ្ញុំអត់តន់បានឃើញគាត់ទេហើយអត់មានលួស្នាមអីទាំងអស់ហើយខ្ញុំមានតែខ្ញុំទេមិនមើលមើល អូអូនឯងប្តឹងអត់បង ប្តឹងបងខ្ញុំប្តឹង មិញហ្នឹងគេថាក្រុមមិនអាចទៅគប់គេដែរត្រូវរបួសគ្នាគេម្នាក់ អត់ទេបងអត់អត់ទេបងអត់ទេគ្នាទាំងអស់ត្រូវវាអើយវាតាមម្នាក់ឯងហើយវាគប់គ្នាខ្ញុំត្រូវទាំងអស់ វាគប់អូនឯងបែកក្បាលកន្លែងណាអូន ហ្នឹងបងហ្នឹងហ្នឹង បងឃើញដូចពីរកន្លែងនេះមួយអានេះមួយ ហ្នឹងហើយព្រោះខ្ញុំតបានមើលខ្ញុំតបានមើលតែខ្ញុំលុបបុកមួយថ្ងៃឯងបាយមើលទឹកដល់ពេញហ្នឹងនោះខ្ញុំលុបទឹកខ្ញុំលុបទឹកមួយថ្ងៃទឹក បីដែរប្រើអីគប់ដែរ ខ្ញុំអត់ដឹងថាត្រូវគប់អីទេមិនដឹងទេ យកកែវគប់ឬក៏យកដបគប់ គប់ចា មើលបងសុំសួរអូនឯងមើលអូនដើម្បីឲ្យច្បាស់មើលបងអូនអាចបញ្ជាក់បានទេតើភាគីម្ខាងទៀតដែលបានគប់ហ្នឹងគាត់យកគេមកគប់ដែរបង ខ្ញុំអត់ដឹងទេបងតែពេលហ្នឹងដូចជាយកចានហើយនឹងកែវយកមកគប់មកហ្មង យកចាននិងកែវមកគប់ហ្មង បងហ្នឹងហើយរះទាំងអស់វាគប់ត្រូវគេទាំងអស់ហ្មង មានចំនួនអីបានដល់ថ្នាក់យកចាននិងកែវគប់នៅក្នុងក្លឹបនឹកអីហ្នឹងអូន បងដំបងមានអត់មានរឿងអីទេគ្រាន់តែអឺរុញស្រាទៅកពុបស្រាមិនតិចក៏វាមួមកវាទៅដល់សួរប្អូនខ្ញុំដល់ពេលវាសួរទៅប្អូនខ្ញុំក៏ដើរចេញមកដើរចេញមកមានរឿងអីទេវាថាវាគមីកម្មើគមីកម្មើប៉ុន្តែអត់មានបានទៅវាយវាទេវាចាប់បាច់សក់ប្អូនខ្ញុំដល់ពេលយើងបោចទៅវិញទៅវាចាប់ដំយកកែវមកគប់មករះទាំងអស់ហ្មងហ្នឹងហើយ ឥឡូវហ្នឹងអ្នករបួសបែកក្បាលហ្មងអ្នកដែរអូន អឺត្រូវពីរនាក់តែម្នាក់ទៀតទៅផ្ទះបាត់ទេបងគាត់ទៅពេទ្យបាត់ហើយនៅតែម្នាក់ទៀតត្រូវភ្នែក គប់ដល់ត្រូវភ្នែក យកគប់រះហ្មងវាយកកែវគប់រះហ្មងហើយវាជាវាថាពួកខ្ញុំហ្នឹងអ្នកវាយមុនតែវាបាច់សក់ប្អូនខ្ញុំមុន មុនគប់គាត់មានបោះពីអីទេ វាបោះពីអីទេចូលមកច្លោតច្លោតវាយគ្នាយកហ្មង វាយគ្នាហ្មងវាយគាត់យកកែវយកដបយកចានអីគប់ពេញហ្នឹង ស្វាយកគប់ហ្មង គប់ទៅចំក្បាលមនុស្សហ្មងអ្នកអូន អឺ2នាក់បង2នាក់ អូនឯងក៏ចំដែរ ចាអ្នកត្រូវកក គប់មិន អូអាហ្នឹងត្រូវតកក ចា វាគប់គេគប់កែវមកតែត្រូវតកក ហ្នឹងហើយរះមកទាំងអស់ហ្មង បើថែមប្រយ៉ាផឹកហ្មងតែមិនផឹកអស់ប៉ុន្មានប៉ុងប៉ុន្មានគប់គ្នាវិញហ្នឹង ទៀងច្រើន កែវឯងពីរបីកែវស្រាសតែនេះបង ពីបីកែវសោះកើតទៅជាចំនួនវាយគ្នាបណ្ដោយ ហ្នឹងហើយអឺមនុស្សតាំងតែអឺពេលមុនវាមានរឿងម្សិលមិញពួកខ្ញុំជួយតែដល់ពេលថ្ងៃហ្នឹងវាវាយគ្នាខ្ញុំវាទៅមើលកូនណា ហ្នឹងសិតតែជើងខ្លាំងណាអូន ហ្នឹងហើយ ក្រុមអីក្រុមហ្នឹងបងអូន អត់មានក្រុមឯងពួកខ្ញុំអត់ចេះដើរលេងទេ ក្រុមអ្នកវាយហ្នឹងក្រុមអី អត់ដែរស្គាល់អត់ដែរស្គាល់បងអត់ ទៅ ដឹង ដឹងណាស់ដឹងហើយ ចូលប្តឹងដល់ណាប្តឹងឥឡូវបងទៅសួរគាត់ម៉ាត់ពីរម៉ាត់មើលកុំឲ្យសួរតែមួយចំហៀងបាទព្រោះយើងមិនអាចផ្សាយតែមួយចំហៀងបានទេណាណាបងអូនស្រីមកខាងទៀតអូនណូឲ្យពាក់អាវខ្មៅហ្នឹងអីអូនេះមកសុំសួរបងអូនស្រីមកអ្នកលេងកែវមើលបងអូនស្រីបងសុំសួរបងអូនមួយម៉ាត់ពីរម៉ាត់មើលបងអូនបងអូនឯងហ្នឹងគឺជាអ្នកលេងកែវលេងចានគប់កែវគប់ចានបែកក្បាលគេពីរបីនាក់ហ្នឹងអូន មែនទេបងដបងហៅការដបងហ្នឹងខ្ញុំគាត់តែបងអូនវាពិបាកចាក់ស្រាហើយខ្ញុំក៏រុញកតិនស្រានៅចិត្តវាដល់ពេលហ្នឹងទៅវាធ្វើពីកទៅទីទៅវាយកกระดาษជូតម៉ត់ជូតជូតឲ្យបោកពេញតុកហ្នឹងក៏ខ្ញុំមិនមកដែរហើយមិត្តភក្តិខ្ញុំថាបាច់មកមិត្តភក្តិមិត្តភក្តិខ្ញុំត្រូវម៉ែវាអញ្ចឹងម៉ែចែចែអញ្ចឹងហើយហើយបន្ទាប់មកក៏ឃើញដើរទៅទឹកខ្ញុំទៅសួរបងអូនថាចេះអូនឯងទៅជូតស្អីគេទីកទៅពេញហ្នឹងហ្នឹងបងក្នុងនេះបងអូនឯងមិនបងទៅសួរអូនឯងហ្នឹងកុំឲ្យនឹកក្រោយមើលមុខគ្នាអត់ចំ មើលអូនឯងបើជ្រុលជាអ្នកលេងកែវលេងចានប៉ុណ្ណឹងខ្លាចអីគេឃើញមុខអូនណា តែខ្ញុំមិនមែនអ្នកលេងទេហើយបន្ទាប់មកហៅការ មែនអ្នកលេងបែកក្បាលពីរនាក់ហ្នឹង បាទ ដៃមួយណាដែលគប់គេមិញបែកក្បាលពីរនាក់ហ្នឹងអូន ខ្ញុំមិនដឹងថាខ្ញុំយកអីគប់ទេពេលហ្នឹងបតាបតបគ្នាដល់ពេល អត់ដឹងថាយកអីគប់ទេតែដឹងថាបើមិនច្បាស់ថាកែវក៏ចានដែរត្រូវអត់ ចាំហើយ តែមានមានមានដោយដបទៅអត់ អត់ទេបងមានដបមានតកែហើយកតិនស្រាវែងវែងដល់ពេលបន្ទាប់មកក៏វាដើរចេញទៅទឹកវាស្រែជេរមួយចុយម្រាយហើយវាវាយខ្ញុំត្រូវស្មាម្ដាយហើយបានខ្ញុំក៏ជ្រោវាយវាហ្នឹងហ្នឹងហើយហៅការដំបងវាចឹងដល់ពេល អូនឯងហាត់រៀនមកពីណារបៀបយកកែវយកចានគប់គេបាច់ក្បាលហ្នឹងអូនណា ខ្ញុំ អាចចែកណែកបတ်ពិសោធន៍ហ្នឹងបន្តិចបានទេ អត់ទេបងចៃដល់ខ្ញុំប្រទេសឲ្យគប់ហ្នឹងវាវាយខ្ញុំព្រួតយក គ្នាឯងម៉ានអ្នកមិញហ្នឹង ខ្ញុំតែឯង អូនឯងតែម្នាក់ឯងទេចុះគេម៉ានអ្នក វា6000នាក់ ចុះអូនឯងដូចកុំកុំហ្នឹងម្នាក់ឯងវាយគេ6 7នាក់បែកក្បាលគេ2នាក់ចុយសាហាវណា បែកក្បាលត្រូវមិត្តភក្តិប្រុសខ្ញុំឯងហើយដឹងណាគេគប់វាត្រូវទៀតត្រូវវានឹងមិត្តភក្តិមិត្តភក្តិប្រុសខ្ញុំត្រូវប្តីមិត្តភក្តិខ្ញុំដែរចឹងណាបង តែអូនឯងមានហាត់ក្បាច់គុណហាត់អីអត់ក្រមក អត់ទេបងអត់ តែអាក្បាច់គប់កែវគប់អីហ្នឹងចេះប្រហែលឆ្នាំហ៎ ចាស់វាណាវាប្រទេស តែអត់មានបတ်ពិសោធន៍មិនមែនបែកក្បាលគេដល់2នាក់ចឹងបានទេ វាព្រួតវាយខ្ញុំហ្មងដល់ពេលវាវាយខ្ញុំហើយគ្នាវាមកពីក្រោយទៀតហើយសង្សារខ្ញុំចាប់សង្សារខ្ញុំចាប់ហើយស្រាប់ខ្ញុំទៅក៏អូសចេញមកក្រៅហើយវាមកបញ្ចូលវាយខ្ញុំនៅក្រៅទៀតហ្មង ហើយតែតែម្នាក់ឯងសោះណាអូននេះតទល់ជាមួយនឹងគេ6 7នាក់ហើយ6 7នាក់ហ្នឹងមានអ្នកខ្លះបែកក្បាលមានអ្នកខ្លះត្រូវភ្នែកសាហាវណាអូននេះអូនឯង1ម៉ែត្រម៉ានអូន ម៉ែថា 1ម៉ែត្រ50សងតែវាយគេ6 7នាក់ដូចរឿងកុំកុំហ្នឹងអូន វា មិនអូនឯងជួយបង្ហាញកាយវិការបន្តិចបានទេសវេសវ៉ាចាប់កែវខាប់ចាប់ចានមិនបានគប់គេបែកក្បាលបែកអីពេញហ្នឹងអូន តែខ្ញុំមិនដឹងប្រទេសស្អីហ្នឹងខ្ញុំ អូនឯងក្រុមអីអូនអូនឯងអាចបញ្ជាក់បានទេ ខ្ញុំអ្នករកស៊ីអត់មានស្ទៀវហ្មងមិត្តភក្តិហៅចូលលេងមកខ្ញុំមកផឹកហ្នឹង អ្នករកស៊ីអត់ស្ទៀវទេអត់ស្ទៀវបែកក្បាល2នាក់បានឲ្យចុះតម្រងការនៅស្ទៀវ អត់ចេះដើរលេងទេខ្ញុំ អត់ចេះដើរលេងទេដើរលេងលើកទី1បែកក្បាលគេ2នាក់ហ្មងខឹងរឿងអីអូនឯងជួយបញ្ជាក់មើលអាកំហឹងអូនឯងនឹងខឹងរឿងអីបានដល់ថ្នាក់ទាញកែវទាញចានគប់គេបែកក្បាលហ្នឹងអូន ខឹងឯងបងដំបងហ្នឹងវាយកក្រាស់ដំបងខ្ញុំទាញស្រាយវាហើយវាយកក្រាស់ជូតវាបោកត្រូវខ្ញុំហើយវាស្រែជេរមួយចុយម្រាយមួយចុយម្រាយវាចេញវាទឹកវាស្រែជេរមួយចុយម្រាយវាវាយស្មាខ្ញុំបាត់ខ្ញុំមកជ្រោវាយវាគ្នាវាធាត់ធាត់ច្រើនណាព្រួតវាយខ្ញុំហ្នឹង ចុះឥឡូវប៉ូលីសមកនៅពេចអូនណៃផ្ដល់ដំណឹងឲ្យប៉ូលីសនៅបាទដើម្បីឲ្យប៉ូលីសទៅខណ្ឌដើម្បីឲ្យទៅគ្នាដោះស្រាយនៅខណ្ឌកុំឲ្យនៅអញ្ចឹងណៃកុំតណាទៅណាអូនបាទអឺតាមខ្ញុំជួយទេទៅលោកអធិការឲ្យ នឹងធ្វើជាមិត្តជាមួយគ្រប់បណ្ដាប្រទេសនៅក្នុងសកលលោក Cambodia is deeply committed to peace and international friendships. អាឡូជំរាបសួរលោកអធិការខណ្ឌចការមុនលោកអធិការ បាទបាទ លោកអធិការខ្ញុំសវណ្ណរិទ្ធីលោកអធិការ បាទបាទបាទ លោកអធិការចាំជួយឲ្យប៉ូលីសខណ្ឌចការមុននេះដូចជានៅទឹកដីប៉ុស្តិ៍ទន្លេបាសាក់លោកអធិការនៅបាសាក់លែនលោកអធិការនៅទីតាំងក្លឹបនឹក X2 នៅទី2បាទរឿងរឿងអីដែរបង ក្រុមក្មេងទំនើងពីរក្រុមហ្នឹងបាទដូចជាស្រីស្រីវាយគ្នាបែកក្បាលបែកអីពេញហ្នឹងលោកអធិការចាំជួយឲ្យប៉ូលីសមកជួយតិចមកទាំងជនដៃដល់និងអ្នកដែលគេវាយបែកក្បាលហ្នឹងនៅកន្លែងកើតហេតុឡើយ បាទបាទ បាទជួយឲ្យប៉ូលីសមកលឿនតិចមកខ្លាចវាយគ្នាទៀតលោកអធិការ បាទបាទ បាទបាទអរគុណច្រើនលោកអធិការបាទឥឡូវនេះយើងបានផ្ដល់ដំណឹងទៅខាងលោកអធិការខណ្ឌចការមនរួចហើយគឺលោកហួតមេងហួរប្រិមិត្តបាទដែលលោកគឺជាអធិការខណ្ឌចការមនហ្នឹងឥឡូវហ្នឹងបងអូនឯងប្តឹងបងអូនមើលបងសុំសួរមួយម៉ាត់មើលបងអូនឯងក្នុងនាមជាជនរងគ្រោះដែលបែកក្បាលនេះ ខ្ញុំប្តឹងបងខ្ញុំ អូនឯងប្តឹងពីអីដែរបងអូន ប្តឹងពីគាត់វាយខ្ញុំ បែកក្បាលហ្នឹងបែកម៉ាននេះអូន តែម្នាក់ហ្នឹងហើយបងខ្ញុំមួយទៀតគាត់ទៅប៉ែតបាត់ហើយគាត់ត្រូវភ្នែកគាត់ត្រូវភ្នែក បែកចូលភ្នែកណាអូនណា ខ្ញុំមិនដឹងថាបែកមកអីគេតែដឹងអីគេចូលភ្នែកគាត់ខ្ញុំអត់ដឹងទេតែដឹងហ្នឹងហើយគាត់ទៅប៉ែតបាត់ហើយ ឥឡូវប្តឹងណាបងអូនណា ប្តឹងបង អត់មានការយល់យោទេ អត់ទេបងអត់ទេ ក្បាលបែកប៉ុណ្ណឹងមិនដឹងបែកម៉ានកន្លែងមកមកឃើញមកកន្លែងអាលើនេះមកកន្លែងទៀត ហ្នឹងហ្នឹងបង អត់ដែរស្គាល់វាផងអត់មានត្រូវយុកយកទេ អត់ដែរស្គាល់ អត់ដែរស្គាល់ហ្មង តែលើកមុនធ្លាប់ជួយវាពេលជាប់ធ្លាប់ជួយគាត់ពេល រឿងពេល មុខហ្នឹងម្សិលមិញហ្នឹងម្សិលមិញហ្នឹង សមនេះគេវាយគាត់ដែរ ហ្នឹងហើយគេវាយគាត់នេះគេហៅរឿងគាត់នៅមុខហ្នឹងគាត់តែប្រយ័ត្នចុះប្រយ័ត្នឡើងអញ្ចឹងណាជួយគាត់អញ្ចឹងទៅពេលហើយឥឡូវគាត់វាយខ្ញុំបណ្ដោយ មិញគាត់ប្រាប់បងថាគាត់អ្នកត្រឹមត្រូវគាត់ខំប្រឹងរកស៊ីធ្វើការណា ត្រូវដើររយប់ហ្នឹងត្រឹមត្រូវហត់ មើលខ្ញុំទៅហ្នឹងហើយនិយាយទៅ បងបើក្មេងត្រឹមត្រូវមែនខ្ញុំក៏មិនសើខ្លួនឯងត្រឹមត្រូវដែរត្រឹមត្រូវមែនមិនដើរចង់ទេ គាត់ថាគាត់អ្នករកស៊ីគាត់មិនមែនស្មេស្ទៀវដូចពួកណៃណា អូខ្ញុំអត់រកស៊ីយ៉ាងហ្នឹងនេះក៏បបលុយខ្ញុំក៏មានលុយចាយទេនេះមានលុយចាយពេញពេញដៃពេញពេញជើងនេះ គេថាពួកណៃអ្នកដើរលេងគាត់អ្នកត្រឹមត្រូវអ្នករកស៊ី ស្អុយមែនពួកខ្ញុំមានរបស់ប្រើប្រាស់គ្រប់យ៉ាងយល់អត់ គាត់និយាយណាអូនណាមិនមែនបងអ្នកនិយាយណា ខ្ញុំមិនដឹងដែរបើគាត់និយាយចឹងខ្ញុំមិនដឹងនិយាយមិនដែរ គាត់ថាគាត់អ្នករកស៊ីណាគាត់អ្នកធ្វើការឲ្យត្រឹមត្រូវណាមិនមែនដូចពួកណៃអ្នកដើរលេងបាយស្លុយដើរវាយគ្នាណា ខ្ញុំដើរលេងអឺខ្ញុំដើរលេងតែលេងព្រោះខ្ញុំដើរចេះវាយគ្នាដូចគាត់ទេគាត់នឹងអត់ចេះវាយគ្នាដើរលេងត្រឹមត្រូវរកស៊ីត្រឹមត្រូវមែនបើវាយខ្ញុំវាយក្បាលចឹងទេ រយប់បងមានរឿងគេរយប់ត្រឹមត្រូវតែមានរឿងគេរយប់បាយទៅចូលលើកណាមានរឿងលើកហ្នឹងត្រឹមត្រូវជួយទៀត ហ្នឹងឲ្យពួកខ្ញុំជួយរហូតហ្នឹង ឲ្យជួយចោះជួយឡើងលើហ្នឹងវាយណៃបណ្ដោយដល់កហ្មងបាទអរគុណណាបងប្អូនសម្រាប់ការទស្សនាយើងមានរងចាំសមត្ថកិច្ចតិចតិចបលិសមកដល់ហើយទុកឲ្យបលិសគាត់រកការខុសត្រូវទៅណាខាងណាខុសខាងណាត្រូវខ្ញុំអត់ដឹងទេបាទខ្ញុំអត់ដឹងទេនៅទីតាំងនេះនឹក X នេះនឹក X2 នេះវាយគ្នាផ្អើពេញទឹកពេញដីបងប្អូនបាទអើយក្បាលបែកឈាមអត់គិតទៅពេទ្យសិនទេគាត់ថាទុំរងចាំប៉ូលីសសិនបាទប្រិមិត្តឥឡូវនេះយើងបានឃើញហើយកម្លាំងប៉ូលីសនៃអធិការនគរបាលខណ្ឌចកាមូនលោកបានមកដល់ហើយនៅចំណុចទីតាំងក្លឹបកំសាន្ត X2 ប្រិមិត្តបាទហើយសមត្ថកិច្ចលោកកំពុងតែធ្វើការសួរនាំនៅចំណុចទីតាំងកន្លែងកើតហេតុនេះហើយនឹងធ្វើការឃាត់អ្នកដែលបកករួមជាមួយនឹងជនរងគ្រោះដើម្បីយកទៅធ្វើការតាមនីតិវិធីច្បាប់ផងដែរនេះបងគាត់ថាអ្នកដែលគប់ហ៎បងអ្នកដែលគប់គាត់បែកក្បាលនេះជនរងគ្រោះដែលបែកក្បាលបងហើយមួយទៀតទៅពេទ្យបាត់ហើយបងបាទឥឡូវសមត្ថកិច្ចមូលដ្ឋានលោកបានយកទៅហើយប្រិមិត្តបាទបាទប្រិមិត្តបានឃើញឥឡូវនេះកម្លាំងសមត្ថកិច្ចលោកបានយកទៅហើយនៅក្រមនារីជើងខ្លាំងបាទមួយវាយ6 7នាក់ប្រិមិត្តបាទបាទឥឡូវនេះប្អូនស្រីដែលគេថាជាអ្នកដៃដល់ដែលបានគប់ទៅលើនារី2នាក់បណ្ដាលឲ្យរងរបួសហ្នឹងគឺត្រូវបានសមត្ថកិច្ចធ្វើការខាត់យកទៅឲ្យប្រិមិត្តបាទខាត់យកទៅហើយបាទបាទឥឡូវ